្វាគមន៍ប្រិយមិត្តទូរទស្សន៍អ្នកជនមកកាន់កម្មវិធីព័ត៌មានសិល្បៈកំសាន្តរបស់ទូរទស្សន៍ Fresh News សម្រាប់ព័ត៌មានសិល្បៈកំសាន្តគឺលើកតេតងទៅនឹងអ្នកនាងសុកសមាវតីប្រាថ្នាចង់បានកូនប្រុសភ្លោះខណៈដែលលោកលីវ៉ាហេតប្រកាសដាក់រីឡេសិនស៊ីបជាមួយនាងនៅលើ Facebookមុននេះបន្តិចដារ៉ាសំដែងនឹងជាពិធីការនីស្រីរុកស្រស់ដែលត្រូវបានគេស្គាល់ថាជាអ្នកមេម៉ាយចៃរៀងសកសមាវតីបានធ្វើឲ្យមិត្តមិត្តនៅក្នុងបណ្ដាញសង្គមនិងអ្នករួមសិល្បៈមានការចាប់អារម្មណ៍គ្រប់គ្នាខណៈដែលឃើញនាងបង្ហោះរូបភាពមួយសញ្ញាបង្ហាញពីការចាប់កំណើតកូនភ្លោះប្រុសនៅក្នុងផ្ទៃដែលភ្ជាប់ជាមួយនឹងសារដ៏គួរឲ្យចាប់អារម្មណ៍ថាចង់បានកូនភ្លោះប្រុសដូចនៅក្នុងរូបបំណងបែបនេះបានធ្វើឲ្យទស្សនិកជនកាន់តែចាប់អារម្មណ៍ខណៈដែលបច្ចុប្បន្នទោះនាងនៅមេម៉ាយកូនមួយមិនតន់រៀបការប្តីថ្មីក្តីតែទំនាក់ទំនងនាងនិងលីវ៉ាហេតត្រូវបានមហាជនសង្កេតឃើញថាកាន់តែស៊ីជម្រៅទៅពីមួយថ្ងៃទៅមួយថ្ងៃក្រោយពីលោកលីវ៉ាហេតប្រកាសរីឡេសិនស៊ីបនៅលើ Facebook ជាមួយនាងតាមពិតទៅរូបភាពដែលនាងបង្ហោះនោះគ្រាន់តែជាហ្គេមមួយនៅក្នុង Facebook ប៉ុណ្ណោះដែលមានដាក់ពាក្យជាភាសាអង់គ្លេសបកជាខ្មែរថាអបអរសាទរអ្នកនឹងមានកូនភ្លោះប្រុសនៅថ្ងៃទី1ខែមករាឆ្នាំ2020តន្ទឹមគ្នានេះអ្នកម្ដាយរុកស្រស់សុកសមាវតីមិនបង្អង់យូរឡើយក៏សរសេរថានេះជាអ្វីដែលខ្ញុំប្រាថ្នាសូមឲ្យសុបិនខ្លាយជាការពិតយ៉ាងណាមិញការដែលបានឃើញបែបនេះហើយបណ្ដាអ្នកគាំទ្រកំពុងតែមានមន្ទិលសង្ស័យថាប្រហែលជាសុកសមាវតីនិងកីឡាករបាល់ទាត់មានដំណឹងចូលរងការឆាប់ឆាប់ហើយមើលទៅព្រោះនាងកំពុងតែបង្ហាញពីបំណងប្រាថ្នាចង់បានកូនប្រុសម្នាក់ឬពីរនាក់ទៀតដើម្បីបំពេញសុភមង្គលនៅក្នុងគ្រួសារខណៈដែលនាងនិងគូស្នេហ៍គឺតាក់ទងគ្នាច្រើនឆ្នាំដែរហើយដែលឡែកទាំងនេះគ្រាន់តែជាការលើកឡើងរបស់ទស្សនិកជនតែប៉ុណ្ណោះសម្រាប់រឿងរ៉ាវពិតប្រាកដយ៉ាងណានោះសូមរងចាំតាមដានទាំងអស់គ្នាថាតើការសង្ស័យរបស់ពួកគេជាការពិតឬយ៉ាងណា